ឥណ្ឌូនេស៊ីត្រៀមត្រួតពិនិត្យមើលច្បាប់ប្រឈូលអបបរមាររបស់ខ្លួនឡើងវិញក្រោយមានការផ្ទុះការតវ៉ាជំវិញការដំឡើងថ្លៃប្រេងឥណ្ឌូនេស៊ី ប្រទេសឥណ្ឌូនេស៊ីនឹងពិនិត្យឡើងវិញនូវច្បាប់ប្រឈ្នូលអបបរមានិងច្បាប់ការងារផ្សេងទៀតបន្ទាប់ពីសហជីពនៅក្នុងប្រទេសមួយនេះបានតវ៉ាទូតទាំងប្រទេសប្រឆាំងនឹងការរំលោភថ្លៃប្រេងសាំងដោយរដ្ឋាភិបាលនាពេលថ្មីៗនេះគណៈដែលប្រកចំណូលរបស់ពួកគេមានការតម្លើងនេះបតាមការរាយការដោយសារព័ត៌មាន Reuters ក្រុមការងារសារព័ត៌មាន Cambodia News លម្អររឿងនេះបន្តទៅ ប្រទេសឥណ្ឌូនេស៊ីលោកចុកកូវីរ៉ាដូបានសម្រេចធ្វើការដំឡើងថ្លៃប្រេងឥន្ធនៈចំនួន30%នៃដើមខែនេះដើម្បីទប់ស្កាត់ការរេចឡើងនៃកញ្ចប់ថវិកាឧបត្ថម្ភធនលើតម្លៃប្រេងនេះដែលអាចបន្ទំសម្ពាធផ្នែករដ្ឋាភិបាលសាធារណៈប៉ុន្តែវិធានការរបស់រដ្ឋាភិបាលឥណ្ឌូនេស៊ីនេះបានមកលមានការផ្ទុះការតវ៉ាយ៉ាងខ្លាំងក្លាពីសំណាក់កម្មករនិងនិស្សិតនៅទូទាំងប្រទេសតែម្ដងការដំឡើងថ្លៃប្រេងឥន្ធនៈនេះទៀតសោតត្រូវបានគេដឹងថាជាកត្តាជំរុញឲ្យមានការកើនឡើងអតិផរណាផងដែរ និងបានឈានដល់កម្រិតមួយខ្ពស់បំផុតទៅហើរចាប់តាំងពីឆ្នាំ2015ដោយសារតកាឡើងថ្លៃលេីមហោបាហាបើយោងតាមសេចក្តីថ្លែងការណ៍មួយរបស់វិមានប្រធានាធិបតីកាលពីថ្ងៃច័ន្ទនេះបានឲ្យដឹងថាលោក Hero Body Hanato ប្រធានការិយាល័យប្រធានាធិបតីបានជួបជាមួយគណៈកម្មការនិងអ្នកតវ៉ាណមុកវិមានប្រធានាធិបតីនៅកណ្ដាលទីក្រុងសាកាតាដើម្បីពិភាក្សាអំពីការទៀងទាត់របស់ពូកែលោក Hero បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាក្រុមគណៈកម្មការ បានអំពីវានីឲ្យមានការផ្លាស់ប្តូរនគរការដែលប្រើដោយរដ្ឋាភិបាលឥណ្ឌូនេស៊ីដើម្បីកំណត់ការដំណើរប្រាក់ឈ្នួលប៉បរមាប្រចាំឆ្នាំឡើងវិញព្រមទាំងផ្លាស់ប្តូរច្បាប់ការងារដែលមានភាពជំរងចម្រាស់ក្នុងឆ្នាំ2022ដែលមានលក្ខណៈគ្រប់តរពុអាជីវកម្មពេកហើយលោក Heru បានបន្ថែមថាអាញាធិធរក្រុងពិចារណានៅការទៀមទាត់របស់គណៈកម្មការទាំងអស់នេះផងដែរតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានរាយកថាជាមួយនឹងកํานាននឹងអាទេប្រណាដែលបន្តចាប់តាំងពីឆ្នាំ2021រហូតមកដល់ពេលនេះ ប្រទេសនូអាប៉ាប៉ាម៉ាបានកើនឡើងជាមធ្យមត្រឹមតែជាង1%ប៉ុណ្ណោះក្នុងឆ្នាំ2022នៅទូទាំងប្រទេសដែលមានប្រជាជនចំនួន270លាននាក់នេះលោកហឺម៉ាន់តូអាមេតដែលជាអគ្គលេខាធិការនៃសហភាពសហជីពកម្មករឥណ្ឌូនេស៊ីត្រូវបានស្រង់សម្បីនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការឡើងថ្លៃប្រេងតាណេនិងជាឥទ្ធិពលដល់ការឡើងថ្លៃរបស់ប្រើប្រាស់ចាំបាច់ផ្សេងទៀតជាដើមជាមួយគ្នានេះ បាទតាមប្រធានសហជីពឥណ្ឌូនេស៊ីមួយផ្សេងទៀតលោកសិតអ៊ីបាល់បានលើកឡើងដែរថាក្រុមសហជីពរបស់ខ្លួននឹងនៅតែបន្តការរៀបចំប្រមូលដំណុំគ្នាហើយនឹងធ្វើការតវ៉ារហូតដល់រដ្ឋាភិបាលគំលះចោលនៅវិធីនៃការដំឡើងថ្លៃប្រេងឥន្ធនៈនេះ